ត្រូវដើលោកពូទីនត្រៀមប្រកាសសង្គ្រាមទាំងស្រុងលើអ៊ុយក្រែននៅប៉ុន្មានថ្ងៃទៀត យោងតាមប្របាកាសារព័ត៌មានមេត្រូរបស់ចក្រភពអង់គ្លេសបានបានចេញផ្សាយនៅថ្ងៃទី30ខែមីនាបានឲ្យដឹងថាប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានត្រៀមខ្លួនរួចជាស្រេចដើម្បីប្រកាសសង្គ្រាមទាំងស្រុងលើអ៊ុយក្រែននៅប្រមាណថ្ងៃខាងមុខនេះសម្រាប់ការសងសឹកចំពោះការខាត់បងផ្នែកយោធាយ៉ាងធុនធ្ងររបស់ខ្លួនកាពីពេលកន្លងមក ដោយតុលាការបានដឹងហើយថាសង្គ្រាមដែលបានផ្ទុះនៅអ៊ុយក្រែនបានបណ្តាលឲ្យមនុស្សរាប់ម៉ឺនបានស្លាប់ក្នុងនោះរួមទាំងជនស៊ីវិលស្រុកផងដែរក៏ប៉ុន្តែក្រុមពីរទីក្រុងមូស្គូបានហាមប្រព័ន្ធផ្សព្វផ្សាយរបស់ខ្លួនពីការប្រាវပြាកថាសង្គ្រាមដោយទទូចថា ជាប្រណបត្តការពិសេសតែកយ៉ាងណាប្រភពយោធារុស្ស៊ីបានប្រាប់សារព័ត៌មាន Telegram ឲ្យដឹងថាថ្នាក់ដឹកនាំកម្ពុជារុស្ស៊ីមានការខឹងសំាយយ៉ាងខ្លាំងចំពោះប្រណបត្តការលឺក្រុង Kyiv ដែលទទួលរងការបរាជ័យនៅពេលការឈ្នះជានចលដល់ខាទី3មេតរ៉ូរុស្ស៊ីបានអំពាវនាវឲ្យលោកពូទីនប្រកាសសង្គ្រាមជាផ្លូវការ នីមៀននៃថាអវ័យវ័យនឹងកាន់តអក្រក់សម្រាប់ប្រទេសចិត្តខាងដែលនឹងអនុញ្ញាតឲ្យមានការគិងកើប្រជាធិជនជាច្រើនផងដែរហើយលោកពូទីននឹងអាចប្រកាសច្បាប់អាញាស័កនឹងអនុញ្ញាតឲ្យមានការបិទព្រំដែន ន <mí> ឹងការធ្វើតោពុនិយកម្មដល់ធនសម្បារនៃសេដ្ឋកិច្ចទន្ទឹមជាមួយគ្នាលោក Richard Sarif អតីតប្រធានអង្គការ NATO ក៏បានប្រមានដល់ប្រទេសលោកខាងលិចត្រូវតែត្រៀមខ្លួនសម្រាប់សេណារីយោដ៏អាក្រក់ដ៏៣ទុបទុលជាមួយនឹងរុស្ស៊ីបាទព្រមជាតិទីក៏ប្របអានបាទនេះតកតើទៅនឹងប្រភពពីចក្រពុទ្ធអង់គ្លេសបានពលាយថាលោកពូទីន នឹងឈប់ប្រើពាក្យថាប្រណ្ឌបាតការពិសេសទៅលើប្រទេសអ៊ុយក្រែនហើយគឺម្ដងនេះលោកពូទីននឹងប្រើពាក្យថាសង្គ្រាមជាមួយអ៊ុយក្រែនតដល់បាទដែលការនេះធ្វើឲ្យស្ថានភាពនៅក្នុងប្រទេសអ៊ុយក្រែនកាន់តែអាក្រក់ទៅអាក្រក់ទៅហើយបើលោកពូទីនប្រកាស សង្រ្គាមពេញលីងលើអ៊ុយក្រែននេះនោះរុស្ស៊ីនឹងកែនប្រជាជនឲ្យចូលធ្វើជាទីធានដើម្បីប្រយុទ្ធជាមួយនឹងអ៊ុយក្រែនហើយខាងនោះប្រទេសដែលនៅចិត្តខាងអ៊ុយក្រែនអាចនឹងទទួលរងហានិភ័យផ្សេងៗប៉ុណ្ណោះតាមរយៈសង្រ្គាមនេះ បាទជីពូអត្តបតព័ត៌មាននេះសូមម្ចាស់តាប់ណេះហើយយើងងាកមកកាន់សភីសហរដ្ឋអាមេរិកនេះវិញបាទដោយថ្ងៃនេះគឺប្រធានសភីសហរដ្ឋអាមេរិកបានទៅធ្វើទស្សនកិច្ចនៅក្នុងទីក្រុងគីវដែលបានជួបផ្ទាល់ជាមួយនឹងលោកសលាន់ស្គីហើយព្យាយាមសាថាអាមេរិកឈើនៅខាងអ៊ុយក្រានចនិច ប្រធានសភអាមេរិកលោកស្រី Nancy Pelosi កាលពីថ្ងៃសៅរ៍ទី30បានដឹកនាំគណៈប្រតិភូសភអាមេរិកទៅកាន់ទីក្រុង Kyiv នឹងជួបប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky និងបន្តដំណើរទៅកាន់ប្រទេសប៉ូឡូញសម្រាប់កិច្ចពិភាក្សាជាមួយនឹងមន្ត្រីនៅទីនោះ លោកស្រី Policy ជា ಮಂತ್ರಿ ជាន់ខ្ពស់បំផុតរបស់អាមេរិកបានទៅទស្សនកិច្ចនៅអ៊ុយក្រែនចាប់តាំងពីមានសង្គ្រាមឈ្លានពានរបស់រុស្ស៊ីហើយដំណើរការរបស់លោកស្រីកាត់សម្គាល់ជាការបង្ហាញការគ្រប់គ្រងដ៏ធំធេងសម្រាប់ការតស៊ូរបស់អ៊ុយក្រែនទប់ទល់នឹងរុស្ស៊ី។ លោកស្រី Policy បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយនៅថ្ងៃអាទិត្យទី1ឧសភាថាគណៈប្រតិភូរបស់យើងបានធ្វើដំណើរទៅកាន់ទីក្រុងគីវដើម្បីបញ្ជូនសារមិនអាចច្រឡំបាននឹងយ៉ាងលន់លឺកងរំពើមួយនៅទៅកាន់ពិភពលោកតាមនោះថាអាមេរិកឈើយ៉ាងរឹងមាំជាមួយនឹងអ៊ុយក្រែនរូបបញ្ចេញដោយការិយាល័យព័រមីនប្រធានាធិបតីកាលពីថ្ងៃអាទិត្យបានហាញប្រធានាធិបតីអ៊ុយក្រែនប្រកុលមេដៃ Order of Prince Olga ជាមេដាយថ្នាក់កិត្តិយសស្គោះបំផុតលំដាប់ទី3ជូនដល់ប្រធានសភាអាមេរិកនៅទីក្រុងគីវកាលពីថ្ងៃទី30ខែមេសាចំណែកប្រធាននាយដ្ឋមដ្ឋដៃសេឡែនស្គីបានប្រាប់គណៈប្រតិភូថាលោកអ្នកត្រូវបានស្វាគមន៍ លោកស្រីផុលូស៊ីបានប្រាប់លោកស្លានស្គីថាយើងជឿថាយើងកំពុងមកស៊ូសកតកដើម្បីអំណរគុណចំពោះការប្រយុទ្ធរបស់អ្នកដើម្បីសេរីភាពពួកយើងកំពុងថត់នៅជួរមុខនៃការដណ្ដើមសេរីភាពនិងការប្រយុទ្ធរបស់អ្នកជាការប្រយុទ្ធដើម្បីគ្រប់គ្នាការបដិញ្ញាចិត្តរបស់យើងគឺឆើជាមួយអ្នករហូតតាល់តែការប្រយុទ្ធនេះត្រូវចប់លោកស្រីផុលូស៊ីបានបន្តដំណើរទៅកាន់ប្រតិពូឡូននិងទីក្រុងវ៉ាសាវីដើម្បីជួបប្រជុំជាមួយនឹងប្រធានអាធិបតីអាន់សេឌូដា នឹងមន្ត្រីជនខ្ពស់នៃទីទៀតប៉ូឡូនកំពុងទទួលជួនភេរខ្លួនជាង3លានអ្នកមកពីអេក្រានចាប់តាំងពីពេលសង្គ្រាមចាប់ដើមខណៈពេលជាមួយគ្នារដ្ឋមន្ត្រីការប្រទេសអាមេរិកបាននិយាយថាពួកអ្នកការទូតអាមេរិកកំពុងរៀបចំផែនការវិលទៅកាន់អេក្រានវិញក្នុងពេលឆាប់ឆាប់សូមបញ្ជាក់ថាអាមេរិកបានជម្រះបុគ្គលិកទូតចេញពីទីក្រុងគីវកាលពីខែកុម្ភៈមុនពេលរុស្ស៊ីចុះឈ្លានពានតែបន្តិចឥឡូវអាមេរិក បានបញ្ជូនអ្នកការទូតកាត់ព្រំដែនប៉ូឡូនទៅធ្វើការនៅទីក្រុងលូវយូរបស់អ៊ុយក្រែនរៀងរាល់ថ្ងៃរដ្ឋមន្ត្រីការបរទេសលោកអាន់ធូនី பி លਿੰក ன் បានប្រ ਾਬ សម្ពាធឲ្យអ៊ុយក្រែនថាអាមេរិកមានផែនការវិលទៅកាន់ទីក្រុងគីវវិញក្នុងពេលឆាប់ៗនេះអាមេរិកຈະណែនាំគ្រប់គ្រងអ៊ុយក្រែនធំជាងគេនៅក្នុងសង្គ្រាមជាមួយនឹងរុស្ស៊ីដល់បានផ្ដល់អាវុធគិតជាតម្លៃប្រាក់រាប់ពាន់លានដុល្លារដល់អ៊ុយក្រែន ក្រៅពីគ ینګ កើប្រទេសរອບស័ពឲផ្ដល់ចំនួនយោធារដ្ឋាភិបាលអាមេរិកកំពុងស្នើសុំអនុម័តប្រាក់33,000,000ដុល្លារអាមេរិកបន្ថែមទៀតសម្រាប់ជួយដល់អ៊ុយក្រែនដោយរដ្ឋាភិបាលទីក្រុងវ៉ាស៊ីនតោនមិនអើពើនឹងការកម្រៀមក្រុមហៃប្រើសព្វីវត نيك ឡៃអាពីសំណាក់ប្រធានាធិបតីវ្លាឌីមៀពូទីននោះទេក្នុងចំណោមប្រាក់33,000,000ដុល្លារនេះ20,000,000ដុល្លារຕົកសម្រាប់ អាវុធនឹងក្របរំសែវដែលវាស្មើនឹង5ដងនៃសព្វីវត្តដាក់អាមេរិកបានបញ្ជូនទៅកាន់អ៊ុយក្រែនចាប់តាំងពីរុស្ស៊ីបើកប្រណមបត្តិការសឹកចូលលុកលុយអ៊ុយក្រែនមកចំពោះអ ઠવા តពរមមីនេះសូមជម្រាបតែប៉ុនេះជួបគ្នានៅវីដេអូក្រៅក្រៅទៀតសូមអរគុណសូមគ្របលា